មកចឹងកូនអមើលត្រូវកំណត់ចិត្ត កូននឹងឃ្លាន ខ្ញុំថាប្រហែលជាណែបងអូនណែប្រហែលជា5នាទីទៀតគឺរបស់ហ្នឹងមកដល់ហ្មង អូយមកឥឡូវមកឥឡូវកូន ខ្ញុំញាក់ភ្នែកឈប់តាំងពីយប់ហ៎ ញាក់ផ្លាប់ផ្លាប់ហ្មងម៉ែវាវិញញាក់ផ្លាប់ វាចេះហ្មងតាអ ម៉ែថ្ងៃហ្នឹងអីមិនបាច់ទៅកក់មន់អីគេទុកទេ ម៉ែ មកជ្រូកហ្មង អូយហៀទឹកមាត់ណាកូន មកជ្រូកគោហ្មងហ្នឹងម៉ែ ម៉ែអើយម៉ែខ្ញុំថាម៉ែឯងមិនបាច់ព្រួយទេតិចទៀតខ្ញុំថាមកដល់មកហើយ មកណា តិចទៀតឥឡូវមកម៉ែទុកឯងអ អតាសោចេះដឹងអី ម៉ែថាមិនបាច់ភ័យទេ អើឃើញតាចាន ខ្ញុំមិនមែនគេអួតទេណាម៉ែអញឃើញតែកៅហើយចានមកព្រឹកហើយហ្នឹងណា អូបើឲ្យអញមកអង្គុយចាំ មើលចានសិនហើយ អូយអញមូល ស្អីហ៎ពុកក៏ឃើញកៅក៏ក្អួតដែរ ស្ងៀមហ៎មកលើស្អីពុក អត់មានអីមកតំណក់សោះ មើលតែឃើញតាចានអង្គុយសម្លឹកតាចានហ្នឹងតា ម៉ែម៉ែម៉ែខ្ញុំថាមកមកហើយឃើញទេនោះ មកណាជឿណា អេ អឺឡាមកមែនណា មកមើលមក ឃើញលេងនោះពុកខ្ញុំមកពុកខ្ញុំ អើយដាក់ជើងហ្នឹងហើយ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 អាវសហ្នឹងហើយខ្ញុំអាវខៀវនឹងមកមេអូមែនអត់ អានេះអើកុំមួយអើលេង បាយ តែអត់មានអីថយមក អស់មកមានសួរ តែអត់មានអីថយថ្ងៃ ណែប៉ែនេះចា នេះ ហើយកូនកូនមកមកកូនមក បងឯងឃើញទេបងឯងឃើញអត់ អញអត់មានអីថយថ្ងៃ នេះ អូយនេះយក មាននាងយាយឆាត់ហឿងកូនមានបលឹងណា បាទតែចេះ ស្រាមកកូនលលួយ តែចេះខ្ញុំលឺសូវខ្ញុំលឺសូវអាដានិយាយប្រែបខ្ញុំ អឺ និយាយប្រែបខ្ញុំថាអឺលោកអ៊ំចូលចិត្តអាហ្នឹង ចូលអោចូលចិត្ត ដល់ចូលចិត្តអាហ្នឹងខ្ញុំពីរនាក់ខ្ញុំ អឺ ខ្ញុំតេនមក កូនអញចេញអឺកូនចូលចិត្តអាហ្នឹងដែរ អាហ្នឹងបើសាច់បើ ចាំ ឈាម បានអាសាច់កូនចាំម៉ងម៉ង ចាំឡើងស្គមមកដាក់មួយមើល ដាក់មួយ ឲ្យញ័រតាទឹកឃើញចាំចាស់ កូន ហើយខាងនោះគេចូលចិត្តពុកឯងណារួចយកមួយខាងនេះមួយខាងនេះបានស្អី បាទខ្ញុំនេះបានមានត្រីគោរពច្បាប់ អូអូស្អីគេត្រូវគោរពច្បាប់ តម្រង់ជួរ អូអូ អញអើហ្នឹងណា ត្រូវគោរពច្បាប់ ឃើញទេខ្ញុំថាអាមានលៀបមានលៀបអីមកហែអត់ជឿខ្ញុំ កូនឯងណាស្អីទៀតមានអីទៀត មួយមានត្រីឆ្លូញចដូនមួយទង អូ មកទាំងអស់ ចុះនេះមកកញ្ចប់នេះស្អីគេ ជ្រក់តសក់ អូត្រូវម៉ាច់ឯងអត់មកហូបនឹងត្មង តសក់តតសក់ផ្អក ហើយនោះពូងនោះមានអីគេ គេណាខាងនេះមានស្អីគេដែរ ខ្ញុំមកក្នុងនាមជាកូនខ្ញុំជូនថ្នាំកាពះ អូបាទឆ្នាំកាពះទៀតអូទៅទៅណា ជូនថ្នាំកាពះ អូដឹងតែខ្ញុំត្រីឆ្អើអត់ទឹកមកយកទឹកត្រីមកឲ្យខ្ញុំណាម៉ែវា កាពះបាទ អាចរៃយកយកទៅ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  ខេ អូយមិនយកមកទេឲ្យពុកខ្ញុំចឹង អាហ្នឹងថ្នាំកាពះ ឆៃថ្ងៃ អាហ្នឹងត្រូវកាពះផងព្យាបាលភ្នែកផង ឆៃឆ្ងាយឆៃឆ្ងាយឆៃឆ្ងាយ ខ្ញុំឈឺកាពះបន្តិចបន្តួចអីនឹងបានបបបនញ៉ាំទៀតធូរហ្មងអាហ្នឹង មកទេឲ្យប៉ាអុយ ចុះមានអីផ្គប់ចិត្តគាត់ថ្នាំកាពះ អើហ្នឹងហើយគាត់គួគាត់គួទៅសំមុខហើយគុំចេះមើលម្ទេសទឹកត្រីអីសោះ មានណាល្អដោយបងដើងខ្ញុំមែនមានស្រាជូនឪ អើ អូចុះណែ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 មួយ អៅដាក់មក កូនចុងហ្នឹងហើយ ងាប់បាយគិតទៅគិតទៅសិតតែគ្រឿងខាគ្រឿងឪវាទាំងអស់អូយឯងទេណាបើគ្មានស្អីយកមកគាត់គូឯងសោះនេះ ទៅងៀតទៅឆ្លូញទៅឆ្លូញទៅឆ្លាក់ ត្រូវគ្រឿងក្លែមខាងតាហ្នឹងទាំងអស់ហ្នឹង អាហ្នឹងគេយកស្លមកជូរបាន ទៅនេះទូចបាច់និយាយច្រើនណាស់តាត្រង់មើលដាំទឹកដាំផកដាំបាយដាំទឹកអីស៊ីទៅ ទៅណាកូនមកលេងក្មួយក្មួយវាមកលេង អាវាលេងអង្គុយលេងហ្នឹងតាបួកគ្នាផាក់ហ្នឹងតា វាមកលេងកុយលេងកូនកុយលេងមិនឲ្យកុយលេង ទៅផ្លែទេណា អ៊ំទៅមួយអ៊ំដើម្បីសុខភាព អញ្ចឹងណាអញ្ចឹងអ៊ំ ដាក់ម្នាក់មួយដាក់អាចាប់ចេនមួយមួយហ្មង មកកូនឯងចាក់ឲ្យទៅគ្នាឯងណា អូសែបសោយឆ្នាំនេះឲ្យសម្បូរត្រី គាត់ជួហាប៉ែងអត់ចិត្តទេ បាទ ណែអូ គ្រាន់តែប៉ុណ្្នឹងក៏ភ្លឹកនឹកអារម្មណ៍ដល់គេឯណាណោះណាអាប៉ិមួយរៀងសតិចហ្នឹងហ៎បោះមីអូនឯងណា ដឹងហើយយើងសដែរ រៀងសដែរក្បាលរៀងរុយរុយដូចចាបហ្នឹងហ៎ ចាហើយចុះហើយចុះបងឯងពីរអ្នកហ្នឹងមួយណាទៅបង ចង់ប្រាប់សោះ ស្អីបងអីក៏ វាសម្រស់វាដូចថាមិនចង់ប្រាប់ហ៎មួយរៀងស្វិតមុខរៀងជ្រួញតិចចុះ មុខជ្រុងហ្នឹង អឺ ស្គលសម្បត្តិបាត់ហ្នឹង អឺ ចាច់បាសខ្ញុំជឿក៏អូនស្អាតជាង អីតែមានជាតិណាមើលទៅដូចថាមានមុនស្នេហ៍ហ្មងណា មានមុនស្នេ រៀង ហ៍ និយាយអត់ច្បាស់ហ៎ អូ មិនអាប៉ិខ្មៅស្កិលហ្នឹងទេ ចឹងមកពាក់មួយខ្មៅហ្នឹងឯង អាប៉ិហ្នឹងគ្មានអារម្មណ៍ទេដូចថាមើលទៅដូចវាអត់មាននិស័យជាមួយប៉ិអីរៀងមាត់ច្បូញភ្នែករៀងលៀន អូពាក់មួយមុខជ្រួញជ្រួញនិយាយដើរហ្នឹងបងហ៎ អឺ សត្វអញ្ចឹងសមនឹងបងឯងស៊ីគ្នាហ្មងហ្នឹងស៊ីជីបជីបហ្មង ជិបយូរផ្អាប់បងឯងវាមិនមែនរឿងស៊ីមិនស៊ីនឹងសម្រស់នឹងសាច់នឹងទេវាស៊ីសងដូចថាវានិស័យមនុស្សយើងបើអាប៉ិខ្មៅហ្នឹងវាខ្មៅឆ្កិលមើលតែអណ្ដើកនៅក្នុងនេះអណ្ដូងយើងអញ្ចឹង អាប៉ាក់ហ្នឹងមិនមែនគ្មានចិត្តគ្មានជើបងណោះអីចឹងគ្មានដូចមិនដឹង តែពិបាកចិត្តនឹងពុកយើងឲ្យអត់ទេណោះ ខ្ញុំក៏បាក់ចិត្តដែរនេះដល់គាត់ឲ្យមិនបងមកជួយគាត់មើលជួយទាយមើលគាត់ឲ្យអត់បង ប្រហែលថាអឺអាចារ្យចេនក៏អត់ចេះខៅគេសាកមើលសមុយតាហ្នឹង អាឯងធ្វើមកឯងយកយូរយូរពីរអ្នកហ្នឹងក៏មើលមិនដេកចាក់ខូចនេះត្រាមកឯងព្រៀបព្រៀបសងតែកន្លែងឯងទាំងពីរអ្នក ខ្ញុំឃើញខ្ញុំអង្គុយឃើញអាសាលួចមើលនឹងបងឯងមែនអឺឃើញម៉ែនឹងអាសាលួចមើលឲ្យមាត់នឹងដូចលួចបញ្ញោ ចេះគាត់នៅខ្ញុំប្រហែលថាចេះអាដាតូច ហ៎ អាដាតូច ខ្ញុំលោកឯង អឺអាដាតូចអាមុំ អាដានឹងអត់ទូចទេអាដានឹងធំហ៎ បង ខ្ញុំមើលឃើញធំ បងតូច ទុយ បោះវា ទុយនឹងខ្ញុំ អូស្មានថាអាដានឹងទូច អា ធំហ៎ ដា ខ្ញុំមើលទៅធំ ហ្នឹងអាដាហ្នឹងតូច ហ្នឹងហ្នឹងហ្នឹងបល័យចំបល័យចំ អាមុំអាជៀនចាប់ តាជៀន ហ្នឹងហើយជៀនចាប់ចាប់ជៀនចាប់មុំចំមក ហើយអាសក្រងមកសបុកនោះអាខ្ជិល អរេឯងមានប្រពន្ធកូនហើយ កូនកូននឹងសាកមួយក្រងម្ដងទៅប្លែក អត់ទេគីឡូបាននៅស្លមកជូ កងក្រងកងក្រង វាំងឌឺឯងមិនអាដា ហ្នឹង អើយកាប់ជៀនមិនអាមុំ អាមុំ រួចអាដាមិនកេងក្រង ក្រង កកងក្រង កវិញក្រង ដៃក្រង អង្គង ភ្នែកក្រង ក្រង ជើងក្រង ក្រង កគូនក្រង ក្រង បណ្ណាគូនក្រងជួយ អាជូនឹងច្រាំងមក យើងបានជូនឹងហើយច្រឡំជូមិនបាច់ដាក់ជូចាប់កគូតដាក់ជូអូទុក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 តោះទៅតិចតិចជួយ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 ទុកខ្ញុំផង ចាំឯងជួយឡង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 ស្អីណា អូនឯងចេះប្រអាប់បង ឯងដូចតែគ្នាហ្នឹង អាងបោះបងស្វិតគេថាក៏មើងងាយស្វិតទៅកម្លាំងមាំមួនពេញខ្លួនយួរទៅគឺថាពេញធុងចឹងហ្មង គ្មានទេយួរទឹកក៏ធំសកត់លើបងឯងគេថាអញ្ចឹង អូយក្តៅឲ្យក្តៅឲ្យហ្នឹង អាដាអូន អើយដឹងស្អីហ៎ មុំមុំ បងឯងមកជួយដងទឹកហ៎ចឹងបង អពេកអពេក បាត់ដាំទេបាត់ដាំជែកអស់ហើយ អពេកអត់អីទេចាំខ្ញុំដាំឲ្យវិញមុំអពេក ទេសភាពល្អមែនតើ បើញ៉ាំញ៉ាំអីមួយពុកខ្ញុំឆ្អែតហ៎ ស្អែតហើយ ស្រាមែន ស្អែតនឹងឲ្យត្រូវស្អើ ធំក្លិនណា តែបងបង ធំជះមកហ្មងណា ធំក្លិនតែបងញ៉ាំជាមួយឪពុកយើង មើលបងឯងស្អីខ្ញុំមកសើប ចេះបងស្រឡាញ់អូនយូរហើយបងអត់ដែលបានសួរចិត្តអូន សួរមកទៅ សួរចិត្តថាអូនឯងមានអារម្មណ៍យ៉ាងណាសមួយបង ខ្ញុំមានអារម្មណ៍មិនខ្ញុំធម្មតាណា អូនឯងមានចិត្តផ្ដិតផ្ដិតអីសមួយបងអត់ ម៉ាហា អូនឯងឆ្លើយប្រហែលបងត្រង់មកស្រួលបង បងឯងស្រឡាញ់អូនមែនបងឯងទៅតដឹងម៉ែអូនយកហើយ អូយឲ្យបងស្រឡាញ់អូនហើយឲ្យបងចូលម៉ែអូនទេ ចូលតដឹងម៉ែឪខ្ញុំហ្នឹងណា អូអឺចូលតដឹងជួម៉ែឪចូលអូនឯងទៅមានន័យថាអូនឯងស្រឡាញ់បងមែនណា អូយម៉ាបងខ្មាស់បងអូនខ្ញុំម៉ា មុំ មកទេបងបងឯងញ៉ាំមិញមួយមួយពុកខ្ញុំហ្នឹងណាពុកខ្ញុំក៏ចូលចិត្តអត់ ចូលចិត្តមុំ ចុះ ចូលចិត្តមុំ បើពុកខ្ញុំចូលចិត្តចឹងបងឯងថ្ងៃក្រោយឡើងបងឯងមកចិត្តបងណា យ៉ែមុំមិញពុកអូនគាត់ដូចមានចិត្តសពបតីលើបងហើយមិញបងយើងមិញគេឡាញ់គ្នាគេ ចង់និយាយគេថើបមានមួយគេធ្វើដូចព្រីនេះស្ពាលបងចង់សុំអូនមួយសុំមួយមកអូន ឃើញបងឃើញបាន អីអូន ឃើញអញ្ចឹង បងសុកចិត្តបិទភ្នែកអូនណាបងបិទភ្នែកឥឡូវបងបិទភ្នែកបងអត់មើលអូនទេបងបិទភ្នែកបងសុំតែមួយមើលអូនអត់ទាន់ហ្នឹងឯងប្តេកលើបងទេអូនអត់ថើបអូនអត់ថើបអូនអត់ថើបបងអូនអូយអូនអើយចង់បានក្លិនចង់ស្អុយយ៉ាប់ណាស់អូនស្វាងបងអូនមិនច្វឹងអត់អីគាត់ចូលចិត្តលេងឆោចមួយយើងចឹងអូនណា អត់អីបង អត់អីអូនអាមិញខ្លែងខ្លានេះសុំមកចាក់ស្ដែងមួយអូន មិនអង្គុយថេថេអញ្ចឹង អីទេអូនបញ្ចេញកណ្ដាតមកបងពលានទៅវិញ អូនអៀនណាអត់ហ៊ានទេ មុំមុំ អូយកុំឲ្យក្មេងឈើមក អេ កណ្ដុំឆែកកុំស្អីឯងជៀននេះ តាអើយ ហើយបងឯងចាំបាច់ទូកម្មាបង អឺអឺ ធ្វើលេង អាពួកម៉ែឥឡូវឯបងថ្លៃអញវិញ ថ្លៃជាបងថ្លៃ អីប្រុសខ្មៅនោះអត់មានអីគេ ខ្ញុំអត់ហ៊ានមើលទេខ្លាចឪខ្ញុំអត់ចាប់ជាតិ បងខ្ញុំមុខដូចបកួយអញ្ចឹង បកួយដឹងថ្លៃហ៎មកបងណា បងតែងបងថ្លៃបងឯងគេស្អាតបង មុំមុំ ម៉ែខ្ញុំមក ក្រោយមកទៀតបង អូចឹងណា ចាម៉ែ ចាទៅហើយម៉ែ អូយអូយម៉ែខ្ញុំមកបងអីគេហ៎ អូនឯងចូលទឹកទៅ អូយអត់មានទឹកផងចាម៉ែទៅហើយ បាទថាចាពាក់នោះចាពាក់តាស៊ីយីអឿននឹងក៏ចឹងដែរឲ្យតែមកទិញអីវ៉ាន់ចាពាក់ទិញអីវ៉ាន់ចាពាក់មិនដែលឲ្យលុយទេហើយថ្ងៃមុនប្រើកូនឲ្យមកទិញប្រើកូនឲ្យមកទិញ2000មានអាជើងកាងជើងភួរហ្នឹងវាថាវារាប់ចេញលុយឲ្យទៀតចាំបាទថាចាពាក់លុយតទៀតតដល់ផ្ទះបានឲ្យទៅឲ្យខ្មាស់គេហ្មងដល់ផ្ទះអាពីហ្នឹងដឹងផ្ទះវានៅណាទៀតណាព្រោះវាអត់ឃើញគាត់តែផ្ទះតាស៊ីយីអឿន មានប្តីដូចអត់ប្តីដូចមីម៉ាយធ្វើស្អីមួយថ្ងៃស្វឹងឆ្អូគ្មានបានជួយការងារផ្ទះអីឲ្យឯងធូរកម្លាំងអីបន្តិចទេសពបែបសពយ៉ាងអស់លោកអើយលោកធ្វើបន់ជាតិក្រោយកុំឲ្យជួបប្តីអញ្ចឹងទៀតធ្វើម៉េចមកពីម៉ែពុកខ្ញុំនឹងគាត់វាពេញចិត្តតែហ្នឹងហើយលើទ្រាំទៅតាមកម្មផលកម្មអកុសលវាភ័ព្វចេះទ្រាំទៅ អូអ្នកអឿន អូ។